បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីហើយសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយចេញពី website GoldenTea បាទចឹងចំពោះវីដេអូនេះដែរគឺស្រាយចម្ងល់ទៅដល់បងប្អូនដែលគាត់មានចម្ងល់ថាតើ website GoldenTea នៅអាចដកលុយបានឬក៏អាចដកលុយបានពីវាដែរឬទេបាទចឹងចម្លើយគឺថា website GoldenTea គឺនៅតែជា website ដែលបងប្អូនទាំងអស់គ្នាសាងប្រាក់ចំណូលពីវាបានដដែលគឺយើងនៅតែអាចរកលុយនិងអាចដកលុយពីវាបានយ៉ាងងាយស្រួលតែម្ដងបាទចឹងចំពោះ website ដែលដំណើរការមកយូរឆ្នាំគឺมันមានច្រើនទេគឺមានដូចជាប្រភព website GoldenTea និង Moneybird ប៉ុន្តែមួយរយៈក្រោយនេះគឺ website Moneybird គឺដូចជាមានការពិបាកក្នុងការលេងហើយព្រោះវាបាត់មុខងារដែលយើងអាចធ្វើការដូរជាលុយបានបាទចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីវិធីការដកលុយចេញពី website GoldenTea បាទចឹងមកដល់រយៈពេលនេះគឺខ្ញុំលេងជាមួយវាបានប្រហែលជាជិត1ឆ្នាំហើយខ្ញុំបានធ្វើការ upgrade level ដើមតែរបស់ខ្ញុំគឺ level 3បានប្រហែលជាជិត10ដើមហើយខ្ញុំក៏អាចដកលុយពីវាបានក្នុងមួយខែបានប្រហែលជា$20ដែរបាទចឹងគឺវាមិនច្រើនទេប៉ុន្តែគឺយើងអាចធ្វើការពង្រីក stock ឲ្យកាន់តែច្រើនយើងនឹងអាចដកលុយបានកាន់តែច្រើនជាមួយវាបាទចឹងបងប្អូនខ្លះគាត់ថាលេង1ឆ្នាំហើយទើបតែដកលុយបាន$20ទេក្នុងមួយខែបាន$20ជាងអញ្ចឹងឃើញថាតម្លៃលុយប៉ុណ្ណឹងគឺវាអត់ច្រើនទេប៉ុន្តែគឺយើងអាចធ្វើការសន្សំហើយក៏វាមិនថេរប៉ុណ្ណឹងដែរយើងអាចសន្សំវានៅពេលដើមតែរបស់យើង level កាន់តែច្រើនគឺយើងនឹងអាចដកលុយបានកាន់តែច្រើនចឹងបងប្អូនឃើញឥឡូវនេះគឺខ្ញុំមានដើមតែ level 3គឺចំនួន10ដើមហើយ stock energy របស់ខ្ញុំគឺឡើង220000ហើយបាទ220000អញ្ចឹងមានន័យថាក្នុងមួយថ្ងៃគឺខ្ញុំអាចដកបានចំនួន30ទៅ40រូបបាទអញ្ចឹងឃើញថាវាឡើងបានច្រើនគួរសមដែរបាទចំបងប្អូនចំពោះអ្នកដែលរកលុយតាមអនឡាញគឺទាមទារយើងមានការអត់ធ្មត់និងការចេះសន្សំអញ្ចឹងយើងលេងជាមួយវាទៅយើងសន្សំទៅwebsite នេះបន្តិចទៅ app រកលុយបន្តិចទៅក្នុងមួយខែក៏យើងអាចសាងប្រាក់ចំណូលពីវាក៏គ្រាន់តែចាយដែរបាទមកគ្រប់គ្រាន់សម្រាប់យើងចាយដែរវាជាជាងយើងលេងទូរស័ព្ទដោយអត់ប្រយោជន៍បាទចឹងបងប្អូនទាំងអស់គ្នាឥឡូវឃើញថាខ្ញុំមានចំនួន1000រូបបាទ1000រូបចឹងចំនួន1000រូបហ្នឹងគឺទាមទារបងប្អូនទាំងអស់គ្នាគឺយើងចង់ដកវាបានតើយើងមានដុំមាសដែរដុំមាសរបស់យើងគឺមានច្រើនដែរបាទចឹងដើម្បីដកលុយជាមួយវាបានចឹងបងប្អូនអាចចូលមក like cash out តើទៅបងប្អូន scroll មកលើបាទចឹងជំហានដំបូងយើងចូលមកដល់កន្លែងនេះយើងឃើញពីទំព័រដើមបងប្អូនចូល account នេះសិនមកចូល like game នេះសិនមកហើយយើងចង់ដកលុយគឺបងប្អូនត្រូវចូលកន្លែងនេះបងប្អូនចូល like ពាក្យថា cash out មកគឺវានឹងបង្ហាញបងប្អូនណាជាមួយនឹងទម្រង់បែបនេះចឹងកន្លែងនេះគឺវាបង្ហាញជាមួយយើងជាមួយនឹងយក energy បាទចឹងបងប្អូន scroll ឡើងលើបន្តិចបងប្អូននឹងឃើញជាមួយគណនីធនាគារដែលយើងចង់ដកវាមានតាំងពី Payu Perfect Money ឬក៏ Visa Card ឥឡូវខ្ញុំចង់ដកលុយជាមួយនឹង Payu បាទអញ្ចឹងបងប្អូនអាចចូលកន្លែងនេះមកចុះបងប្អូនចូលទៅមើលសិនថា1000រូបគឺតម្លៃវាស្មើប៉ុន្មានឥឡូវបងប្អូនចេញទៅមើលសិនមក1000រូបគឺតម្លៃរបស់វាគឺស្មើនឹងបងប្អូនចូលកន្លែងនេះមកបាទយើងចូលកន្លែង Google តើទៅបងប្អូន search មកយើង search ថាwrap $2 បាទបងប្អូនវាយមក wrap $2បងប្អូនឃើញហើយដោយសារកន្លែងយើងធ្លាប់ search ចឹងមកលូតឲ្យអូតូតែម្ដងចាំបងប្អូនឃើញហើយ wrap $2 បន្តមកទៀតបងប្អូនចូលមកដាក់កន្លែងនេះបងប្អូនវាយមកគឺ1000 wrap ហ្នឹងគឺស្មើប្រមាណបាទបងប្អូនវាយ1000 wrap គឺស្មើចំនួន13.59 សេនបាទអញ្ចឹងតម្លៃ1000រូបគឺស្មើប៉ុណ្ណឹងគឺ$13.59 សេនបាទគឺជាចំនួនដែលមិនច្រើនទេប៉ុន្តែយើងអាចដកទៅយើងអាចយកលុយរូបហ្នឹងទៅវិនិយោគជាមួយ website ដទៃទៀតឬក៏អាចដូរជាមួយនឹងលុយដែលយើងចង់បានបន្ថែមបាទអញ្ចឹងបន្តមកទៀតបងប្អូនដើម្បីដកលុយបានបងប្អូនត្រូវធ្វើការជ្រើសរើសធនាគារដែលយើងអាចចង់ដកលុយជាមួយសិនចុះបងប្អូនចូលមកខ្ញុំចង់ដកលុយជាមួយនឹង Payu អញ្ចឹងយើងចូលកន្លែងពាក្យថា cash out money បងប្អូនចុចលើវាបន្តទៀតបងប្អូននឹងឃើញហើយកន្លែងនេះគឺគេទាមទារបងប្អូនទាំងអស់គ្នាបំពេញចល័យគណនីរបស់យើងបាទបំពេញចល័យគណនីរបស់យើងបាទអញ្ចឹងកន្លែងបងប្អូនអាចធ្វើការបំពេញចល័យគណនីរបស់យើងសិនមកបាទកន្លែងហ្នឹងខ្ញុំធ្វើការបំពេញបន្តិចសិនបាទអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបំពេញជាលេខកាបូបលុយ Payu របស់យើងរួចរាល់អស់ហើយបងប្អូនអាចបំពេញចំណុចកាប់ឆាខាងក្រោមដែលបងប្អូនគ្រាន់ចុចសញ្ញាគ្រីសមកកន្លែងពាក្យថា Amno Robot មកបាទបន្តទៀតបងប្អូនចុចលើពាក្យថា Cash Out Money បងប្អូនរងចាំបន្តិចមកហើយបងប្អូនរងចាំមើលអញ្ចឹងបើលុយរបស់យើងគឺដុំមាសរបស់យើងគឺអត់មានគ្រប់ទេគឺយើងអាចដកលុយបានដែរជាមួយ website នេះអញ្ចឹងចំពោះការដកលុយជាមួយ website GoldenTea គឺតើតើបងប្អូនទាំងអស់គ្នាមានជាដុំមាសនិងមានចំនួនជា energy ទើបបងប្អូនអាចធ្វើការដកបានបាទអញ្ចឹងគឺមិញហ្នឹងគឺចំនួនលុយរបស់ខ្ញុំគឺខ្ញុំដកបានតែចំនួន700ជាងតែ700 energy ទេដោយសារតែដុំមាសរបស់ខ្ញុំខាងលើអត់គ្រប់ទេអញ្ចឹងបងប្អូនទាំងគ្នាចង់ដកបន្ថែមតើយើងមានចំនួនដុំមាសបន្ថែមបាទបងប្អូនមានចំនួនដុំមាសបន្ថែមទៅយើងអាចធ្វើការដកលុយបានបន្ថែមទៀតជាមួយនឹង website GoldenTea មួយនេះបាទអញ្ចឹងចំពោះ website GoldenTea បងប្អូនចង់ដកប្រមាណ1000រូបប្រមាណ10000រូបក៏បានដែរ
សំខាន់ឲ្យតែយើងមានដុំមាសខាងលើនេះគ្រប់ចំនួនបាទដុំមាសខាងលើគ្រប់ចំនួនគឺយើងអាចដកលុយបានហើយដុំមាសហ្នឹងគឺដូចជាយើងចង់ដក10រូបតោះតែយើងមានចំនួន100ដុំមាសទៅយើងអាចធ្វើការដកបានបាទកន្លែងហ្នឹងគឺដូចចង់វគ្គទីដែរបាទចឹងបងប្អូនតើយើងមានកន្លែងហ្នឹងគ្រប់ចំនួនទៅយើងអាចធ្វើការដកបានចឹងបងប្អូនស្ទូលឡើងលើបងប្អូនដកអំតាមទៀតឧទាហរណ៍ថាបងប្អូនចង់ដកជាមួយ page បន្តទៀតយើងចង់បំពេញលេខកាបូបលុយបាទចង់បំពេញលេខកាបូបលុយបាទលេខកាបូបលុយរបស់ខ្ញុំគឺមិនណាបាទចាំមកបន្តទៀតបងប្អូនចុចកន្លែងកាប់ឆាខាងក្រោមបងប្អូនរងចាំបន្តិចមកបន្តទៀតបងប្អូនចង់ដកឧទាហរណ៍បងប្អូនចង់ដកចឹងបងប្អូនឃើញហើយកន្លែងនេះគឺគេគុណគូជាមួយចំនួនដុំមាសចឹង60ដុំមាសគឺយើងដកបានតែចំនួន 0.6 រូបតែប៉ុណ្ណោះចឹងគឺតើតែយើងមានចំនួនយើងចង់ដក10រូបតើតែយើងមានចំនួន100ដុំមាសទៅយើងអាចធ្វើការដកបានអញ្ចឹងខ្ញុំគាត់ចង់បញ្ជាក់បងប្អូនថាកន្លែងនេះដោយសារតែខ្ញុំអត់ដកដុំមាសឲ្យគ្រប់ដោយសារខ្ញុំចង់បញ្ជាក់បងប្អូនថាតើតែយើងមានដុំមាសបូកជាមួយ energy ទៅយើងអាចធ្វើការដកលុយបានជាមួយនឹង website GoldenTea ហើយចំពោះការដកគឺអត់យូរទេគឺដកភ្លាមប្រហែលជាយ៉ាងយូរ10ទៅ15នាទីយ៉ាងយូរបំផុតគឺ2ទៅ3ម៉ោងក៏យើងអាចធ្វើការដកលុយចូលក្នុងលេខកាបូបលុយ page របស់យើងបានហើយបាទចឹងចំពោះ website និយាយអំពីការដកលុយចេញ website GoldenTea នេះគឺខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញបងប្អូនច្រើនមកហើយបាទចឹងចំពោះវីដេអូនេះគឺខ្ញុំសូមមិននិយាយអ្វីច្រើនទៀតទេបាទចឹងបងប្អូនឃើញឥឡូវគឺលុយរបស់យើងគឺរត់ចូលក្នុងកាបូបលុយ page បងប្អូនឃើញហើយនេះគឺចំនួន776រូបបាទរត់ចូលភ្លាមតែម្ដងគឺយើងដកភ្លាមចូលភ្លាមតែម្ដងបាទចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយសូមអរគុណដល់បងប្អូនអរគ្នាបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់សម្រាប់បងប្អូនទាំងអស់គ្នាដែលមានចម្ងល់ផ្សេងពាក់ព័ន្ធជាមួយវីដេអូនេះឬក៏ពាក់ព័ន្ធជាមួយ website GoldenTea នេះបងប្អូនអាច comment ឬក៏អាចឆាតខ្ញុំផ្ទាល់តែម្ដងហើយខ្ញុំនឹងដាក់ link Facebook នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទអញ្ចឹងសូមអរគុណសូមគោរពលា